ជំរាបសួរបងប្អូនទាំងអស់គ្នាយើងមកជួបគ្នានៅវីដេអូបន្តទៀតវីដេអូមុនយើងបានសិក្សារួចហើយទាក់ទងនឹងការតម្លើងនៅកម្មវិធី SketchUp របស់យើងអញ្ចឹងថ្ងៃនេះយើងបន្តនៅមេរៀនយើងទៀតអញ្ចឹងដំបូងយើងធ្វើការបើកកម្មវិធី SketchUp របស់យើងមកយើងមកស្ដាំទៅលើកម្មវិធី SketchUp ហើយយើងយកពាក្យ Open ក៏បានឬក៏យើងคลิกមកឆ្វេងចំនួន2ដងក៏បានដែរខ្ញុំคลิกមកឆ្វេងទៅលើវា2ដងមកអញ្ចឹងវានឹងធ្វើការបើកកម្មវិធី SketchUp ឲ្យយើងឯងអញ្ចឹងទំព័រដំបូងនៃការបើកកម្មវិធី SketchUp គឺបែបនេះអញ្ចឹងអ្វីដែលយើងត្រូវស្វែងយល់នោះទី1គឺទៅនេះគឺ create new model ទី2គឺ open file អញ្ចឹងខ្ញុំសូមប្រាប់បងប្អូនអ្នកគ្នាតើតើនឹង open file កន្លែង open file នេះបានន័យថាយើងទៅបើកនៅឯកសារឬក៏file មួយដែលយើងបានគូសនៅក្នុងកម្មវិធី SketchUp ហើយយើង save ទុកនៅកន្លែងណាមួយអញ្ចឹងបានន័យថាដូចជាខ្ញុំ open ទៅលើវាមកបន្ទាប់មកខ្ញុំទៅនេះឧទាហរណ៍នេះចុះនេះអ្វីដែលខ្ញុំបានគូសហើយខ្ញុំ save ទុកទៅអញ្ចឹងយើងចុចទៅលើវាហើយ open ទៅគឺវាដំណើរការទៅលើអ្វីដែលយើងបានធ្លាប់បានធ្វើហ្នឹងឯងឬក៏មួយទៀតយើងអត់ចាំបាច់ open file ទៅហ្នឹងក៏បានដែរដើម្បីចូលទៅបើកនៅអ្វីដែលយើងបានធ្លាប់ធ្វើហើយ save ទុកហ្នឹងយើងចូលកន្លែងកុំព្យូទ័ររបស់យើងនេះមកហើយយើងទៅយក file ដែលយើងបាន save ទុកអញ្ចឹងទៅកន្លែងណាយើង save ទុកហើយយើងធ្វើការបើកមកខ្ញុំឧទាហរណ៍មួយដូចនេះចុះនេះអញ្ចឹងយើងបើកទៅលើវាមកវានឹងដំណើរការឲ្យយើងហើយអូខេអាហ្នឹងទី1សូមបើកកម្មវិធី SketchUp សារជាថ្មីហើយមួយទៀតអ្វីដែលសំខាន់បំផុតនោះគឺ create new model គឺមានន័យថាយើងត្រូវការជ្រើសរើសដូចជាអីគេຂະຫນាតអញ្ចឹងຂະຫນាតវាមានអ៊ីងវាមានមីលីម៉ែត្រវាមានម៉ែត្រវាមានអ៊ីងវាមានសេនទីម៉ែត្របានន័យថាសង់ទីម៉ែត្រម៉ែត្រហើយមិនមែនមានន័យថាមានប៉ុណ្ណេះទេវាមានច្រើនទៀតយើងចុច more template មកគឺវាមានច្រើននៅក្នុងនោះទៀតប៉ុន្តែអត់ជាការត្រូវការស្វែងយល់ច្រើនទេយើងគ្រាន់ត្រូវការជ្រើសរើសទៅលើຂະຫນាតណាមួយដែលជាក់លាក់ហើយយើងយកធ្វើការគូសឈានជើងត្រូវការគូសទៅលើ project របស់យើងអញ្ចឹងຂະຫນាតជាទូទៅដែលគេត្រូវយកនោះគឺមីលីម៉ែត្រហើយមួយទៀតនោះយើងក៏មិនចាំបាច់ទៅខ្វល់អីច្រើនដែរទៅឲ្យគេ simple architectural simple ហ្នឹងដែរយើងត្រូវការជ្រើសរើសຂະຫນាតណាមួយជាក់លាក់ដើម្បីយកទៅការធ្វើការគូសនៅក្នុងកម្មវិធី SketchUp របស់យើងអញ្ចឹងខ្ញុំយកមីលីម៉ែត្រព្រោះជាស្តង់ដាររបស់គេជាទូទៅដែលគេប្រើគឺជាមីលីម៉ែត្រអញ្ចឹងខ្ញុំយកមីលីម៉ែត្រមកអញ្ចឹងវានឹងធ្វើការបើកកម្មវិធី SketchUp របស់យើងឯងអញ្ចឹងកម្មវិធី SketchUp ដំបូងយើងធ្វើការបើកមកគឺវាចេញលក្ខណៈបែបនេះអូខេអញ្ចឹងខ្ញុំសូមធ្វើការនិយាយទៅនឹងកម្មវិធី SketchUp កម្មវិធី SketchUp នេះគឺជាកម្មវិធីមួយដែលវាមានលក្ខណៈសំខាន់មែនទែនហើយជាពិសេសនោះគឺទៅលើវិស័យស្ថាបត្យកម្មបានន័យថាយើងគូសលក្ខណៈជារូបរាង 3D modeling 3D មានថាយើងបង្កើតទៅជា object ឬក៏ project ឬក៏រូបរាងបែបណាមួយអញ្ចឹងខ្ញុំសូមធ្វើការប្រាប់បងប្អូនទាំងអស់គ្នាបន្តិចខ្ញុំសូមធ្វើការបង្ហាញនេះគឺជារូប Exterior មួយប៉ុន្តែខ្ញុំសូមធ្វើការបង្ហាញនៅក្នុង version 2020អញ្ចឹងនេះគឺជា project មួយដែលយើងធ្វើការគូសចេញពីកម្មវិធី SketchUp របស់យើងអញ្ចឹងយើងអាចគូសនេះបានតោះតែយើងត្រូវការសិក្សា tool របស់វានីមួយហើយនឹងទៅសិក្សាលក្ខណៈរបស់វានៅក្នុងកម្មវិធីផ្សេងទើបយើងឈានជើងត្រូវការគូសបែបនេះបានអញ្ចឹងនេះគឺជារូប Exterior មួយដែលយើងគូសចេញពីកម្មវិធី SketchUp អញ្ចឹងខ្ញុំសូមបង្ហាញមួយទៀតគឺរូប interior ម្ដងនេះគឺយើងមានន័យថាការតុបតែងខាងក្នុងដែលយើងហៅជាទូទៅ decor ខាងក្នុងហ្នឹងគឺឬក៏ interior design ហ្នឹងនេះគឺយើងតុបតែងលម្អខាងក្នុងបានន័យថាដើម្បីឈានជើងទៅរកការគូសបានក៏យើងត្រូវសិក្សាទៅនឹង tool របស់វានីមួយនឹងតាក់ទិចក្នុងកម្មវិធី SketchUp ហ្នឹងទើបយើងអាចឈានជើងទៅរកការគូសហើយក៏យើងមានការធ្វើ rendering ទៅលើ project ដែលយើងបានគូសអញ្ចឹងខ្ញុំសូមឧទាហរណ៍ដូចបន្ទប់នេះមួយអញ្ចឹងពេលណាយើងគូសហើយបន្តមកទៀតយើងធ្វើការ render គេហៅជាទូទៅគឺ render ហ្នឹងមានថាធ្វើវាទៅជារូបរាងពិតអញ្ចឹងខ្ញុំសូមបង្ហាញនេះមានន័យថាបែបនេះគឺជាបន្ទប់ដែលខ្ញុំបានបង្ហាញមិញដែលយើងប្រើកម្មវិធី SketchUp គូសចេញជារូបរាងរួចហើយយើងប្រើកម្មវិធីផ្សេងទៀតដូចជាកម្មវិធី V-Ray កម្មវិធី Enscape ជាដើមដើម្បី render វាដើម្បីចេញជា image បែបនេះរូបភាពបែបនេះហើយរូបភាពបែបនេះហ្នឹងវាមានសម្រាប់សំខាន់ត្រង់ថាយើងធ្វើវាដើម្បីឲ្យភ្ញៀវមើលឬក៏ owner មើលមានន័យថាម្ចាស់គម្រោងនឹងមើលថាអូរូបរាងបន្ទប់មួយនេះគឺមានលក្ខណៈបែបនេះទៅថ្ងៃមុខអញ្ចឹងគាត់អាចពេញចិត្តឬក៏មិនពេញចិត្តគឺទៅតាម
អ្វីដែលយើងបានគូសអ្វីដែលយើងបានបង្ហាញគាត់នឹងចំណងចំណុចគាត់ដែលគាត់បានផ្ដល់យោបល់ឲ្យយើងពីមុននឹងការចាប់ផ្ដើមគូសរបស់យើងអូខេខ្ញុំគ្រាន់តែគេការបង្ហាញនេះវាមានច្រើននៅក្នុងហ្នឹងគឺនេះបន្ទប់ដែលខ្ញុំបានrender ចេញមកមានបន្ទប់ទឹកមានអីចឹងទៅអូខេហ្នឹងយើងប្រើកម្មវិធី V-Ray ដែលយើង render ចេញពីបន្ទប់មួយនេះដែលយើងគូស SketchUp នេះហើយយើងធ្វើការ render ទៅលើកម្មវិធី V-Ray មកតទៀតអូខេអញ្ចឹងអត់មានអីច្រើនទេអានេះគឺជាជំហានក្រោយបន្តរបស់យើងទេអានេះខ្ញុំគ្រាន់តែបង្ហាញបងប្អូនមុនដែលថាយើងសិក្សាកម្មវិធី SketchUp ហ្នឹងទៅយើងយកធ្វើវាដើម្បីអីហើយវាមានសារៈប្រយោជន៍អ្វីអញ្ចឹងដូចនេះអញ្ចឹងគឺយើងគូសចេញជារូបរាង interior ហើយយើងមានរូប interior ហើយនឹង exterior ដែលខ្ញុំបង្ហាញមិញនេះឃើញទេអូខេអញ្ចឹងយើងចូលទៅ SketchUp របស់យើងនេះវិញចឹងចូលមកដល់កន្លែងនេះយើងត្រូវការស្វែងយល់នៅលក្ខណៈរបស់វាមួយចំនួនក្នុងកម្មវិធី SketchUp អញ្ចឹងខ្ញុំសូមប្រាប់បងប្អូនថាតើតើនឹងកន្លែងហ្នឹងគេហៅថា drawing model សំដៅទៅលើកន្លែងសម្រាប់យើងគូសនេះសម្រាប់យើងគូសកន្លែងយើងគូស object project ផ្សេងៗចឹងខ្ញុំធ្វើការលុបវាមកហើយទៅតាមខាងលើនេះគេហៅថា toolbar អញ្ចឹងតើតើនឹងឈ្មោះហ្នឹងក៏យើងមិនចាំបាច់ស្វែងយល់វាក៏បានដែរព្រោះអ្វីដែលយើងសំខាន់យើងត្រូវសិក្សាលក្ខណៈរបស់វាដើម្បីឲ្យឈានជើងទៅរកការគូសប្លង់បានមានន័យថាគឺគូសទៅលើ project របស់យើងបានអញ្ចឹងយើងទៅចូលសិក្សាទៅលើកម្មវិធី SketchUp ទាំងអស់គ្នាអញ្ចឹងចំណុចទី1ដែលខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាយើងក៏លេខមកមើលខាងលើនេះអានេះគេហៅថា toolbar របស់យើងដែលយើងមាន tool នីមួយៗលក្ខណៈរបស់វានីមួយៗសម្រាប់ការគូសដូចនេះអញ្ចឹងគឺជា line សម្រាប់ការគូសជាលក្ខណៈអីផ្សេងបន្ទាត់ឬក៏អីបែបម៉េចទៅគឺ tool របស់វាមួយដែលយើងត្រូវសិក្សាទៅលើវាដើម្បីឈានជើងទៅរកការគូសដូចខ្ញុំបង្ហាញមិញអញ្ចឹងគូសទៅលើរូបរាងណាមួយដែលយើងចង់បានអញ្ចឹងលក្ខណៈ tool របស់វានេះយើងឃើញហើយលក្ខណៈ line នេះមានន័យថាវាចង់ជាបណ្ដុំវាអត់តាន់ពលាអស់ទេអញ្ចឹងយើងត្រូវធ្វើការកំណត់មួយអញ្ចឹងជំហានដំបូងនេះយើងត្រូវសិក្សាកន្លែងតាក់ទងនឹង view នេះបើន័យថាខ្ញុំចូលទៅកំណត់ toolbar មិនមែនបើន័យថាយើងត្រូវសិក្សាវាលម្អិតទៅលើកន្លែង view ហ្នឹងទេមានន័យថាខ្ញុំចូលទៅកំណត់ toolbar លក្ខណៈរបស់ toolbar មួយដើម្បីឲ្យបងប្អូនមើលអញ្ចឹងដំបូងយើងចូលពាក្យថា view ហើយយើងចូលពាក្យថា toolbar នេះ toolbar វានឹងចេញឲ្យយើងបែបនេះហើយតើតើនឹងកន្លែងនេះវាមានច្រើនអញ្ចឹងវាមានធ្វើការគ្រីសឲ្យយើងតែមួយឯងបងប្អូនឃើញគ្រីសតែមួយទេគ្រីសមួយហ្នឹងគឺនេះមានថាឈ្មោះវាគឺ getting start នេះមួយហ្នឹង getting start បើខ្ញុំដោះគ្រីសវាចេញមានន័យថាវាបាត់ហើយមានន័យថាបាត់ហើយអញ្ចឹងឧទាហរណ៍បើយើងបាត់ចេះហើយយើងទៅរកវានៅណាវិញចូលពាក្យ view ហើយយើងយកពាក្យថា toolbar ហើយ getting start មកវាលោតចេញវិញប៉ុន្តែនៅក្នុងនោះវាមានច្រើនយើងអាចគ្រីសវាមើលឃើញទេវាលោតមកច្រើនមែនទែនប៉ុន្តែជាជំហានដំបូងយើងអត់ចាំបាច់ត្រូវការគ្រីសយកមកទាំងអស់ទេជំហានដំបូងនេះខ្ញុំសូមយកតាមួយចំណុចមកសិក្សាសិនអញ្ចឹងតើតើនឹងកន្លែងនេះអញ្ចឹងមិញយើងឃើញមាន getting start អញ្ចឹងខ្ញុំចុចក្រោម getting start ហ្នឹងវាមាន large tool set ន័យថាយើងត្រូវយកអានេះមកមួយសិនបានហើយដើម្បីសិក្សាទៅលើ tool របស់វាមួយអញ្ចឹងជំហានបន្តទៀតយើងត្រូវការណាមួយចាំយើង click វាយកមកធ្វើការវាបន្តទៀតដូចថាជំហានបន្តយើងត្រូវការនេះមួយចុះអញ្ចឹងយើង create វាមកអូខេអញ្ចឹងយើងអត់បានយើងអត់ធ្វើការ click វាញ៉ៃទេនាំជាទៀតកន្លែងយើងចាំយើងត្រូវការចាំយើងយកមកអញ្ចឹងខ្ញុំសូមបញ្យល់បងប្អូនទាំងនេះទៅអាពីនេះគឺដូចតែគ្នាទេប៉ុន្តែគាត់ថានេះវាពលាមកអស់ហើយអានេះវាអត់តាន់ពលាឧទាហរណ៍ដូចអានេះអញ្ចឹងន័យថានេះវាចង់ជាបណ្ដុំមិនថាវាអត់តាន់ពលាទេប៉ុន្តែនេះវាពលាមកអស់នេះអូខេលក្ខណៈវាហ្នឹងប៉ុន្តែយើងកុំទុកអាលើឬក៏អាក្រោមណាមួយយើងត្រូវដោះចោលវាមួយទៅកុំឲ្យនាំជាកន្លែងយើងអញ្ចឹងខ្ញុំសូមយកពាក្យ view ដែរពាក្យថា toolbar ហើយខ្ញុំធ្វើការដោះហើយជាការដោះគឺខ្ញុំដោះយកលើចេញអញ្ចឹងដោះគ្រីសទៅលើ getting start នេះដើម្បីទុកគេនេះបានហើយព្រោះជា standard របស់គេជា standard គេប្រើអាពលានេះដើម្បីលក្ខណៈជាងាយស្រួលហើយខាងលើនេះវាយើងទុកដាក់tool ឬក៏លក្ខណៈអ្វីផ្សេងៗនៅលើនេះអញ្ចឹងខ្ញុំធ្វើការ close វាទៀតនឹងទី1តើតើនឹង view បងប្អូនចេះហើយតើតើការមើល tool bar របស់យើង tool របស់យើងហើយយើងដឹងហើយយើងមើលទៅឃើញ tool របស់វានីមួយនេះមានលក្ខណៈសភាពធំអញ្ចឹងយើងចង់បានលក្ខណៈទូចយើងចូលពាក្យ view ដូចគ្នាហើយយើងយកពាក្យ tool bar ដូចគ្នាមកអញ្ចឹងយើងត្រូវយកមើលកន្លែងនេះវាមានពាក្យថា option ហើយយើងវាបង្ហាញឲ្យយើងពីរ
តែអាខាងលើคลิกខាងលើនេះយើងអាចបាច់ខ្វល់ពីវាទេយើងខ្វល់ក្រោមអញ្ចឹង like icon នេះសំដៅទៅលើភាពធំនៃអា tool របស់យើងនីមួយៗនេះឬក៏ icon របស់យើងនីមួយៗនេះអញ្ចឹងបើសិនជាយើងដោះ click បានន័យថាវាទៅជាតូចហើយបើសិនជាយើង click បានន័យថាវាទៅជាធំអញ្ចឹងដូចខ្ញុំបង្ហាញមិញអញ្ចឹងបើសិនជាយើងមានច្រើនឧទាហរណ៍បើយើងមានច្រើនទៅលើហ្នឹងតែបើសិនជាយើងទុកវាធំបែបហ្នឹងមានន័យថាលក្ខណៈវាជាអៀតឃើញទេលក្ខណៈជាអៀតកន្លែងយើងអញ្ចឹងយើងអាច click វាឲ្យទៅជាតូចមកនេះវាត្រង់ទូចមែនទេអញ្ចឹងយើងអាចដាក់ tool របស់យើងបានច្រើនហើយលក្ខណៈវានៅតែទូលាយអញ្ចឹងជាការបង្រៀនខ្ញុំអត់យកតូចទេគឺខ្ញុំយកធំនេះលក្ខណៈធំអញ្ចឹងខ្ញុំដោះ click វាអស់វិញដោះ click វាអស់វិញមកហើយខ្ញុំគ្រីសយកអាមាញ់មកវិញនេះយកឲ្យវិញគ្រីសយកវាគ្រីសវាមកវិញអញ្ចឹងនេះគឺជាជំហានដំបូងហើយនឹងក៏ជាមូលដ្ឋានគ្រឹះដើម្បីចូលទៅសិក្សាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណេះទេវីដេអូបន្ទាប់យើងនឹងសិក្សាលក្ខណៈវាបន្តិចទៀតហើយយើងនឹងចូលសិក្សាទៅលើ tool របស់វានីមួយៗអញ្ចឹងអរគុណបងប្អូនទាំងគ្នាយើងនឹងជួបគ្នានៅវីដេអូបន្ទាប់